លោក Antonio Guterres បានគូបញ្ជាក់ថាដោយសារតែរុស្ស៊ីនិងអ៊ុយក្រែនកំណត់គោលដៅឈ្នះសង្គ្រាមដោយប្រើកម្លាំងយោធានោះដូច្នេះគ្មានសង្ឃឹមទេចំពោះដំណោះស្រាយបញ្ចប់ចំនួននេះភ្លាមៗដោយសន្តិវិធីនាពេលអនាគតប្រមុខអង្គការសហប្រជាជាតិបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅមុនកិច្ចប្រជុំកំពូល G20 ក្នុងទីក្រុង New Delhi ប្រទេសឥណ្ឌាដោយយ៉ាងដូច្នេះថាខ្ញុំមិនសង្ឃឹមថាយើងនឹងមានដំណោះស្រាយដោយសន្តិវិធីដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននាពេលអនាគតភ្លាមៗនោះទេខ្ញុំគិតថាភាគីទាំងពីររុស្ស៊ីនិងអ៊ុយក្រែននៅតែសម្រេចចិត្តអស់បន្លាយចំនួនបន្តទៅមុខទៀតទោះបីជាយ៉ាងណារុស្ស៊ីបានអះអាងថាខ្លួនបើកចំហចំពោះដំណោះស្រាយការទូតដើម្បីបញ្ចប់ចំនួនប៉ុន្តែថាកិច្ចប្រឹងប្រែងសន្តិភាពណាមួយមិនគួរតម្រូវឲ្យទឹកដីថ្មីដែលរុស្ស៊ីកាន់កាប់ប្រគល់ត្រឡប់ទៅឲ្យអ៊ុយក្រែនវិញឡើយលើពីនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលូស៊ីហ្គៃឡារុសបាននិយាយថាការចរចានឹងធ្វើឡើងតែមិនមែនជាមួយលូសេលិនស្គីដែលជាអាយ៉ងក្នុងដៃលោកខាងលិចនោះទេប៉ុន្តែគឺជាការចរចាដោយផ្ទាល់ជាមួយនឹងជាវាយនីយរបស់ពួកគេ